الحمد لله رب العالمين والصلاة والسلام على رسوله الكريم نبينا وحبيبنا ومولانا محمد صلى الله عليه وسلم أما بعد السلام عليكم ورحمة الله وبركاته الحمد لله បងប្អូនទាំងអស់ជាទីស្រឡាញ់វិញមកជួបគ្នាម្ដងទៀតជាមួយនឹងចំណេះដឹងខ្លីៗអំពីសាសនាអ៊ីស្លាមរបស់យើងដែលថ្ងៃនេះដែរយើងមានប្រធានបទថ្មីមួយដើម្បីចង់ចែកជូនទៅកាន់បងប្អូនយើងទាំងអស់គ្នាអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅពេលណាដែលអ្នកអ៊ីស្លាមមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគេបានស្លាប់ទៅតើនៅពេលណាដែលគេបានស្លាប់ទៅព្រលឹងរបស់គេជួបនឹងរឿងហេតុការណ៍អ្វីខ្លះសម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងកុបុរហាឌីសអំពីបារ៉ាអ៊ីប្នូអាហ្ស៊ីបគាត់បាននិយាយថាយើងបានចេញក្រៅជាមួយនឹងនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅធ្វើបុណ្យសពបរិះម្នាក់អំពីអាន់សរហើយបានមកដល់ភ្នោវាមិនទាន់ត្រូវបានគេជីកនៅឡើយដូច្នេះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានអង្គុយចុះហើយយើងបានអង្គុយនៅជុំវិញគាត់ដោយស្ងៀមស្ងាត់គាត់មានដំបងមួយនៅក្នុងដៃរបស់គាត់កំពុងធ្វើសញ្ញាសម្គាល់ទៅលើដីបន្ទាប់មកគាត់បានងើបក្បាលឡើងហើយគាត់បានមានប្រសាសន៍ថាអស្តាអ៊ីឌូបិលឡាហ៊ីមិនអាザបិលកបរមរ៉ាតៃនអូសាឡាតានទុំមកលាអ៊ីនណលអាប់ដលមូមីណាអ៊ីដាកានាហ្វិនកតាអ៊ីនមីនឌុនយ៉ាវអិកបាលមីនអាខីរណាហ្សាឡាអ៊ីឡៃហ៊ីមីនអស្សាម៉ាម៉ាឡាអ៊ីកាតៃបីឌុលវូជូកាអានវូជូហ៊ុមស្សាំمعهم كفن من أكفان الجنة وحنوت من حنوت جنة حتى يجلسوا منه مد البصر ثم يجيء مالك الموت حتى يجلس عند رأسه نبي محمد صلى الله عليه وسلم قد من برسالته أستعيذ بالله من عذاب القبرចូលស្វែងរកការជ្រកកោនពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាពីការដាក់ទារុណកម្មនៅក្នុងកុបូរដោយនិយាយពីរដងឬបីដងបន្ទាប់មកគាត់បានមានប្រសាសន៍បន្តទៀតថានៅពេលដែលខ្ញុំរបស់អល់ឡោះដែលមានជំនឿនៅពេលណាដែលគេលាចាកលោកបាត់ទៅនៅពេលណាដែលគេទទួលមរណភាពហើយឈ្មោះទៅថ្ងៃអាខិរាតនៅពេលនោះទេវតាមឡាអ៊ីកាត់បានចោះពីលើមេឃដែលមានមុខសរដូចព្រះអាទិត្យរះពីឋានសួគ៌មកជាមួយនៅកាហ្វានអំពីកាហ្វានកាហ្វាននៃឋានសួគ៌ហើយនឹងទឹកអប់អំពីទឹកអប់ទឹកអប់នៃឋានសួគ៌រហូតពេលអង្គុយនៅឆ្ងាយពីគាត់ដល់ឆ្ងាយតាមដែលអាចមើលឃើញបន្ទាប់មកមឡាអ៊ីកាត់បន្ទាប់មកម៉ាលីកលម៉ោតបានមកអង្គុយនៅក្បាលរបស់គេហ្វាយាគូលូអាយាទុហិននាហ្វសុតតៃយីបះអូខូជីអ៊ីឡាមាហ្វិរ៉ាទិមមីនអល់ឡោះវ៉ារីឌវ៉ានីកាលាហ្វាតខូរូជូតាស៊ីលូកាម៉ាតាស៊ីលូកតរ៉ាទូមីនាហ្វិសិកោហ្វាយាគូលូហាហ្វាអ៊ីដាអាខាដាហាឡាំយាដាអូហាហ្វីយាដាហីតរហ្វាតៃនហាតាយាគូលូហាفيجعلها في ذلك الكفن وفي ذلك الحنوت ويخرج منها كأطيب نفحة مسك وجدت على وجه الأرض ហើយនិយាយថាប្រលឹងរអចាញ់មកដើម្បីទទួលនៅការអភ័យទោសនិងការយល់ព្រមពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់បន្ទាប់មកវាចេញមកដូចជាដំណក់ទឹកហូរដែលចេញពីស្បែកទឹកហើយគាត់បានចាប់វាហើយនៅពេលដែលគាត់ធ្វើដូច្នេះពួកគេមិនទុកវានៅក្នុងដៃរបស់ពួកគេមួយភ្លែតទេប៉ុន្តែយកវាដាក់ទៅក្នុងកាហ្វានហើយនឹងទឹកអប់នោះហើយអំពីវាចេញមានក្លិនក្រអូបដូចក្លិនកាស្ទូរីដែលមានក្លិនក្រអូបឈ្ងុយឈ្ងប់បំផុតដែលមាននៅលើភពផែនដីនេះក៏ឡាفيسعدون بها فلا يمرون يعني بها على ملأ من الملائكة إلا قالوا ما هذه الروح الطيب فيقولون
Fulan ibnu Fulan bi ahsanil asma'i allati kanu yusammunahu biha fid dunya hatta yantahu biha ila sama'id dunya fayastaftahuna lahu fayaftahu lahu fayushayyi'uhu min kulli sama'in muqarrabuha ila sama'i allati taliha hatta yantahi biha អ៊ីឡាសាម៉ាអេសាប៊ីបន្ទាប់មកពួកគេបានយកវាឡើងហើយមិននាំវាឆ្លងកាត់ក្រុមទេវតាលើកលែងតែគិសុថាតើអ្នកណាតើអ្នកណាប្រលឹងមួយនេះតើប្រលឹងមួយនេះជាប្រលឹងនរណាដ៏ល្អនេះប្រលឹងដ៏ល្អមួយនេះពួកគេបានឆ្លើយថាអ្នកនេះកូនអ្នកនេះនឹងឈ្មោះដ៏សែនល្អប្រពៃដែលគេបានដាក់ឈ្មោះឲ្យវានៅលើភពផែនដីបន្ទាប់មកពួកគេបាននាំប្រលឹងទៅមេឃទុនយ៉ាទៀបបំផុតហើយក៏សុំឲ្យបើកទ្វារឲ្យគេហើយគេម៉ាឡាអ៊ីកាត់ក៏បានបើកទ្វារឲ្យហើយរាល់ទ្វារមេឃត្រូវបានបើកហើយម៉ាឡាអ៊ីកាត់បាននាំគេទៅរហូតដល់មេឃជាន់ទី7នៅពេលនោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានមានបន្ទូលថាហ្វាយកូលុលឡោះអាហ្សាវជលអុកទូប៊ូគីតាបនអាប់ឌី في عليين وأعيد إلى الأرض فإني منها خلقتهم وفيها أعيدهم ومنها أخرجهم تارة أخرى ចូលកត្រាសិភៅខ្ញុំបំរើរបស់យើងនៅអ៊ីលីយូនហើយយកគេមកភពផែនដីវិញត្បិតខ្ញុំបានបង្កើតមនុស្សជាតិពីវាខ្ញុំនឹងប្រគល់ពួកគេមកវិញហើយពីវាខ្ញុំនឹងនាំពួកគេចេញមួយទៀតនៅពេលវេលាអឡាហ្វតាអាទូរូហហូហ្វាយាទីហ៊ីមកានិនហ្វាយូជលីសានីហ្វាយាគូលូណាលហូម៉ារ៉ាប៊ូកាហ្វាយាគូលូរ៉ាប៊ីអល់ឡោះហ្វាយាគូលូណាលហូម៉ាឌីនូកាហ្វាយាគូលូឌីនលអ៊ីស្លាមហ្វាយាគូលានីលហូម៉ាហាហ្ដាររ៉ាជលលឌីប៊ូអ៊ីសាហ្វីគុំفيقول هو رسول الله صلى الله عليه وسلم فيقولان له ما علمك فيقول قرأت كتاب الله فآمنت به وصدقت فينادي مناد من السماء أن قد صدق فأفرشوه من الجنة وألبسوه من الجنة وافتحوا له بابا إلى الجنة قال فيأتيه من روحها وطيبها ويفتح له في قبره مد بصره قال ويأتي رجل حسن وجهه حسن الثياب الطيب الروح មកតបមកព្រលឹងរបស់គេត្រូវបានស្ដារឡើងវិញនៅក្នុងរាងកាយរបស់គេម៉ាឡាអ៊ីកាត់ពីរូបបានមកគ្រប់គេហើយអង្គុយហើយបាននិយាយទៅកាន់គេថាតើអ្នកណាជាម្ចាស់របស់អ្នកម៉ារ៉ាប៊ូកាតាម្ចាស់របស់អ្នកគឺជាណាទៅពេលលោកគេបានឆ្លើយថារ៉ាប៊ីអល់ឡោះម្ចាស់របស់ខ្ញុំគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយម៉ាឡាអ៊ីកាត់បានសួរទៅកាន់គេទៅថាម៉ាឌីនូកាតើសាសនាអ្វីរបស់អ្នកតើអ្វីទៅសាសនារបស់អ្នកនៅពេលលោកគេបានឆ្លើយថាសាសនារបស់ខ្ញុំគឺសាសនាអ៊ីស្លាមនៅពេលនោះម៉ាឡាអ៊ីកាត់ទៅពីរូបបានសួរទៅកាន់គេថាតើបរោះដែលគេបានបញ្ជូនដែលគេបានចាត់តាំងនៅក្នុងចំណងពួកអ្នកគឺជាណានៅពេលនោះគេបានឆ្លើយថាគាត់គឺជាអ្នកនាំសាររបស់អ៊ុលឡោះហ៊ុនស៊ុបហានាហ៊ូវតាអាឡាគឺរ៉ាស៊ូលុលឡោះពួកគេសួរទៅថាតើចំណេះដឹងរបស់អ្នកគឺជាអ្វីនៅពេលនោះគេបានឆ្លើយថាខ្ញុំបានសូត្រគម្ពីរគីតាបរបស់អ៊ុលឡោះហ៊ុនស៊ុបហានាហ៊ូវតាអាឡាហើយជឿថាវាគឺជាគម្ពីរដ៏ពិតបន្ទាប់មកមានសំឡេងស្រែកពីលើមេឃមកថាអ្នកបំរើខ្ញុំបាននិយាយការពិតដូច្នេះចូលយកកំរាតព្រំពីឋានសួគ៌មករុំគេហើយបើកទ្វារឲ្យគេចូលទៅក្នុងឋានសួគ៌បន្ទាប់មកភីបរីករាយនិងក្លិនដល់ក្រអូបបានមកដល់គេភ្នោត្រូវបានធ្វើឲ្យធំទូលាយដែលភ្នែកអាចមើលឃើញហើយបុរសម្នាក់ដែលមានមុខមាត់ស្រស់ស្អាតសម្លៀកបំពាក់ល្អមានក្លិនឈ្ងុយឈ្ងប់ក្រអូបបានមករកគាត់ហ្វាយាគូលូហើយបាននិយាយថាអបាសៀរប៊ីឡាឌីយ៉ាសូរូកាហាដាយ៉ោមកលឌីគុនតទូអ៊ីឌូហ្វាយាគូលូលហូម៉ាន់អាន់តាហ្វាវ៉ាជហូកាវ៉ាជហ៊ីយ៉ាជីអ៊ូប៊ីលខៃរីហ្វាយាគូលូអានាអាម៉ាលូកាសាលីហើយនិយាយថា
មានបុរសម្នាក់បានមករកគេបុរសដែលមានមុខស្រស់ស្អាតជាទីបំផុតបងប្អូនទាំងអស់ជាទីស្រឡាញ់សំលៀកបំពាក់ក៏សែនស្រស់ស្អាតហើយក្លិនដ៏សែនក្រអូបបានមករកគេបាយគូលូហើយគេបាននិយាយថាចូលអរសប្បាយនឹងអ្វីដែលអ្នកពេញចិត្តព្រោះនេះគឺជាថ្ងៃដែលអ្នកបានសន្យាហើយគេបានសួរថាតើអ្នកគឺជានរណាព្រោះមុខរបស់អ្នកស្រស់ស្អាតឥតខ្ចោះនឹងនាំមុខនៅសេចក្តីសុខរស់ដល់មកនោះបាននិយាយថាខ្ញុំគឺជាអំពើល្អរបស់អ្នកអលហាំឌូលីឡាហ៍បងប្អូនទាំងអស់ជាទីស្រឡាញ់ហាទីសនេះអាមេរិកានៅក្នុងរីវាយ៉ាត់អាហ្មាត់នេះសម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡានៅពេលណាដែលគេស្លាប់ទៅនៅពេលណាដែលគេលាចាកលោកមកទៅទៅក្នុងកូបូរនេះគឺជាព្រឹត្តិការណ៍ដែលគេបានជួបនៅក្នុងកូបូរហើយម៉ាលីកលម៉ោតបានមកសួរគេថាម៉ារ៉ាប៊ូកាម៉ាឌីនូកាម៉ារ៉ាស៊ូលូកាវ៉ាម៉ាគីតាប៊ូកាសំណួរទាំងនេះម៉ាលីកលម៉ោតនឹងសួរយើងនៅពេលណាដែលយើងស្លាប់ទៅដូច្នេះអោបងប្អូនទាំងអស់ជាទីស្រឡាញ់ចូលយើងបង្កើននូវអាម៉ាល់អ៊ីបាដាតរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដើម្បីឲ្យអាម៉ាល់អ៊ីបាដាតដ៏សលេះរបស់យើងជួយយើងនៅពេលណាដែលយើងស្លាប់ទៅនៅក្នុងកូបូរមានតែអាម៉ាល់ដ៏សលេះនេះហើយវាជួយយើងបើសិនមិនដូច្នោះទេយើងនឹងត្រូវទទួលនៅអាសាបទីរណកម្មដ៏សានឈឺផ្សាជាទីបំផុតពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាវ៉ាប៊ីឡាហ៊ីតោហ្វីកវ៉ាល់ហ៊ីដាយាហ៍វ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ